ជាម្ចាស់ទានទាំងអស់គ្នាផងដែរទៅណាហើយនឹងការយឺតយ៉ាវបន្តិចនោះប៉ុន្តែមិនអីទេខែនេះយើងតំណេទេទៅណាបាទយើងអត់បានអឺទៅស្ទូងទៅដកឬក៏ទៅបំពេញកតបកិច្ចអ្វីអ្វីផ្សេងផ្សេងដល់ពេលយប់ទេខែនេះគឺយើងខែតំណេចឹងហើយទោះបីយប់យូរបន្តិចក៏នៅតែទន្ទឹងរង់ចាំដែរទៅណាបាទសង្ឃឹមថាវិជ័យលោកតាម្ចាស់សទ្ធាពុទ្ធបរិស័ទទាំងអស់ទៅណាបាទមិនរគីចិត្តបាទរឹតតែជ្រះថ្លាឃើញការតបតែងរៀបចំរបស់ព្រះអង្គគ្រូសុតស្ដាំប្រចាំវត្តប្រាសាទចន្ទរាសីលោកមានដេកល្អល្អថ្លៃថ្លៃឥឡូវចម្លែកពីសុកមួយដងទៅណាបាទឆ្នាំមុនផ្សេងឆ្នាំនេះផ្សេងចឹងឃើញថាការជ្រះថ្លារបស់លោកយាយលោកតាទៅណាបាទនៅតែមានបន្តបន្តទៀតអញ្ចឹងគឺកុំឲ្យចេះតែអូសពេលវេលាយូរខ្ញុំបានក៏សូមអនុញ្ញាតគោរពសូមអញ្ជើញលោកឪអាចារ្យគណៈកម្មការហើយនឹងពុទ្ធបរិស័ទនិយាយកជនប្រុសស្រីទយុទីយិកាកមារាកមារីដែលមានសទ្ធាជ្រះថ្លាបានមកចូលរួមនិងអនុមោទនានៅក្នុងកម្មវិធីបុណ្យមាឃបូជានេះសូមគោរពសូមអញ្ជើញឡើងមកលើអបឋានសាលាទាំងអស់គ្នាដើម្បីនឹងគោរពថ្វាយបទនមស្ការគុណព្រះរតនត្រ័យហើយសមាទានសិលហើយនឹងបូជាប្រទីដង្ហែវេរិមវៈបូជារបស់យើងទាំងអស់គ្នាទៅណាបាទសូមរីករាយជ្រះថ្លាអនុមោទនាអនុមោទនាបុណ្យកបូជាលោកអើយអនុមោទនា អឺបតាមសទ្ធាតិចដីចេះដីណាញាតិញោមដើម្បីបានបំពេញនៅផលានិសង្ឃដល់មហាលរិទ្ធនៅក្នុងថ្ងៃមហាមាឃបូជានេះអូណែលោកគ្រូអាចារ្យហាបាន20000រៀលដែរអនុមោទនាអូណែគ្រូអាចារ្យយឺត10000រៀលអនុមោទនា ពីវាធំជាងគេនឹងបានតិចលើបាន5000រៀលឲ្យគ្រូអាចារ្យទៅអនុមោទនាញោមហើយស្ពាយក្បោបមកឡើងធំប៉ុណ្ណាណីស្មានស្មានតែច្រើនជាងគេ5000រៀលតែក៏ជាសទ្ធាអូឧបាសិកាស្វាយខាវ10000រៀលទៅណាអូបាសិសកចាម10000រៀលហើយញាតិញោមទាំងអស់គ្នា1500 2000 3000 5000ទាំងអស់គ្នាប៉ុណ្ណាថ្ងៃចូលតាមសទ្ធាឧបាសិកា អឺ10000រៀលទៀតហើយហ្នឹងហើយបាសកាទាំងអស់គ្នាប៉ុណ្ណោះហ្នឹងឲ្យចូលរួមតាមសទ្ធានេះជានេះជាសទ្ធានេះជាណែឧបាសិកាសុក5000រៀលដែរអញ្ចឹងទោះបីលះបង់តិចតួចប៉ុន្តែវា